ដំណឹងស្វែងរកម៉ួយអីក៏ព្រោះតែខ្ញុំឯងទៅតែបើករកស៊ីឯងបោះដុំនេះឯងបើបងប្អូនត្រូវការមានចំណាប់អារម្មណ៍អីសូមអញ្ជើញកាន់ឯកសារដូចជាលុយដែលបងប្អូនមានហ្នឹងមកជួយទិញខ្ញុំមកគីឡូបានជួយខ្ញុំហ្នឹងមានលុយទៅដល់កំពុនអីទាំងគេដែរអេអ្នកភូមិអាកាកោងនៅឯការស្រុកមុខកពូលនៅស្ដៅនៅអីអ្នកភូមិចិត្តភូមិឆ្ងាយឯងមកជួយទិញមកអីខ្ញុំឯងទើបតែទិញអីវ៉ាន់ចូលបានមួយថ្ងៃពីរថ្ងៃហ្នឹងទេនៅទិញអីវ៉ាន់ថែមចូលទៀត ឯមានធានានៅតម្លៃសមរម្យឲ្យគុណភាពល្អបើថាមិនកើតទេជាអ្នកផលិតទៅឯទីតាំងខ្ញុំនៅឯភូមិកាកោមួយស្រុកមុខកពូលខេត្តកណ្ដាលនៅឯចិត្តវត្តឆឹងនៅក្បែរដើមជ្រៃវត្តឆឹងនេះអេមកជួយទិញអស់គ្នាមកឯឧត្តមលោកជំទាវ គេមកហើយ ណាណាគេ ពួកឯងគិតមើលទៅប្រហែលថ្ងៃមកនេះមេតបខ្លាំងសុនលីបានចេញមកអស់ហើយតែនៅសំមនុស្សម្នាក់មិនទាន់មកតើគឺជានរណា គឺកូនអេ សូមគោរពលោកអបរាជលោកបេតបសុខសប្បាយទេខ្ញុំសុខសប្បាយទេលោកអបរាជខ្ញុំទទួលបញ្ជាពីទីប្រឹក្សានៅទីនេះដើម្បីរងចាំលោកបើខ្ញុំទៅតើលោកគិតយ៉ាងម៉េចលីបៃនឹងខំមីមិនលើកលែងឲ្យលោកទេទោះជាពួកគេ លើកលែងឲ្យលោកចៅអ៊ីនិងសុនឈៀនដែលនៅជាងតុងក៏មិនលើកលែងឲ្យលោកដែរលោកកុំគិតច្រើនទៅចុះខ្ញុំមិនអាចទៅទេដាច់គេទៅបាទ